ประมาณឆ្នាំនេះក្រុមហ៊ុន smartphone ច្រើនមែនតើបានញាត់បញ្ចូលមុខងារ AI ចូលទៅក្នុង smartphone របស់ខ្លួនមិនថាប្រភេទទូរស័ព្ទតម្លៃធូរថ្លៃតម្លៃមិនល្មមឬក៏តម្លៃថ្លៃកប់ទេសុទ្ធតែមានមុខងារ AI ទាំងអស់អ្នកនរគ្នាដូចជានៅលើ Apple គេហៅថា Apple Intelligence ហើយនៅលើ Samsung គេហៅថា Galaxy AI អញ្ចឹងថ្ងៃនេះខ្ញុំនឹងមកប្រាប់បងប្អូនមកបង្ហាញបងប្អូនគ្នាតែម្ដងទៅលើមុខងារ AI សំខាន់ឬក៏ប្រភេទ AI បែប flagship តែម្ដងដែលគេបានញាត់បញ្ចូលទៅក្នុង Galaxy S25 Ultra នេះក៏ដូចជាការប្រើប្រាស់ប្រចាំថ្ងៃរបស់ខ្ញុំដែរថាតើនៅនេះមានអីសំខាន់អញ្ចឹងសម្រាប់ S25 Ultra នេះដូចបងប្អូនបានដឹងអញ្ចឹងហើយខ្ញុំក៏បានចេញ video first impression មកកាលពីដំបូងដែរណាទៅលើ smartphone មួយគ្រឿងនេះអញ្ចឹងទៅជាមួយនឹងរូបរាងនិយាយដំបូងគេទៅលើរូបរាងតែម្ដងដោយសារតែ S25 Ultra នេះអ្វីដែលខ្ញុំស្រឡាញ់ជាងគេបំផុតតែម្ដងខ្ញុំចូលចិត្តជាងគេគឺទៅលើរូបរាងរបស់វានេះណាទាំងអស់គ្នាកាលពី S24 Ultra ជំនាន់មុនគឺរូបរាងបែបនេះអត់មានកោងអីសងខាងទៅលើ frame របស់វានេះទេបងប្អូនប៉ុន្តែគាត់ថាឥឡូវនេះគឺធ្វើឲ្យវាកោងចេះអញ្ចឹងគឺវាងាយស្រួលដែរហើយម្ដងនេះគឺ frame របស់វានេះគឺជាប្រភេទ Titanium Grade 5អញ្ចឹងណាវាកាន់តែមាំជាងមុនហើយធន់ជាមួយនឹងការឆ្កូតជាងមុនអញ្ចឹងទៅអញ្ចឹងសម្រាប់រូបរាងកោងបែបនេះអ្វីដែលខ្ញុំស្រឡាញ់គឺថាចេះសម្រាប់ S24 Ultra ណាវាអាចនឹងពិបាកដាក់នៅក្នុងកប៉ាល់អញ្ចឹងទៅពួកដោយសារតែវាកែមរបស់វានេះវារាងស្រួលអញ្ចឹងទៅពេលដែលយកប៉ាល់យកអីគឺវាអាចនឹងមានអារម្មណ៍ថាទើសផ្លូវអញ្ចឹងណាអានេះសម្រាប់អារម្មណ៍ខ្ញុំណាហើយមួយទៀតនោះពេលដែលយើងធ្វើការលេងហ្គេមអីយូរម៉ោងអញ្ចឹងទៅវាអាចធ្វើឲ្យយើងរាងឈឺដៃឬក៏ទ្រុឌដៃអញ្ចឹងទៅប៉ុន្តែសម្រាប់គេរចនាមកឲ្យកោងចេះវាងាយស្រួលដាក់នៅក្នុងកប៉ៅវាអស់រុញចុះឡើងឲ្យវាធូរហើយណាមួយពេលដែលយើងចំណាយពេលលេងយូរចេះក៏វាអត់ធ្វើឲ្យយើងម្រាមដៃរបស់យើងឈឺឬក៏វាថាទ្រុឌដៃដែរអាហ្នឹងរូបរាងកោងមកបែបហ្នឹងក៏វាមានប្រយោជន៍បែបហ្នឹងដែរអ្នកហើយវាស្រាលជាងមុនវារាងស្ដាងជាងមុនតិចដែរអញ្ចឹងណាហើយសម្រាប់អេក្រង់របស់វាគឺ Game Bezel របស់វានេះវារាងស្ដាងជាងមុន 15% អញ្ចឹងបើធៀបទៅជាមួយនឹង 24 ការជំនាន់មុនអានេះវារាងស្ដាងជាងអញ្ចឹងយើងអាចមើលលាតបានធំជាងអញ្ចឹងទៅហើយមួយទៀតនោះទៅលើកងកាមេរ៉ារបស់វាក៏រាងថ្លៃជាងមុនដែរហើយបងប្អូននេះប្រហែលជាបានឃើញវីដេអូគេធាដោននេះគឺគេបន្ទប់ពីលើចេះវាអត់ដល់ចេញពីទូខ្លួនរបស់វាមកតែម្ដងទាំងអស់គ្នានេះគេកោះចេញបានហើយអានេះគឺអ្វីដែលខ្ញុំនិយាយជាក់ស្ដែងតែម្ដងទៅលើ S25 Ultra នេះតែគាត់ថាគេដាក់ ring អញ្ចឹងដើម្បីអាចការពារដែរទៅលើកញ្ចក់កាមេរ៉ាអញ្ចឹងទៅហើយចំណុចដែលអ្វីដែលខ្ញុំឃើញថាវាជាបញ្ហាគឺហ្គេមខាងក្រោមនេះអាចនឹងមានដីចូលពិបាកនៅក្នុងការសម្អាតអីចឹងណាប៉ុន្តែគាត់ថានេះគឺជាអីដែលចំណុចដែលគេអាប់ដេតចេញពី S24 Ultra ប៉ុន្តែអីដែលដូចគ្នាគឺទៅលើថ្ម 5000 mAh ម៉ោងដដែលអេក្រង់វា 120Hz អីដដែលហើយ brightness វាទំហំមកដដែលបងប្អូនហើយទៅលើចំណុចដែលខុសប្លែកមួយទៀតគឺទៅលើកាមេរ៉ារបស់វា50 megapixel ប្រភេទ ultra wide ដែលយើងអាចថតបានស្អាតជាងមុនទៀតខ្ញុំនឹងបញ្ជាក់ក៏ដូចជាបង្ហាញយ៉ាងលម្អិតទៅលើចំណុចទាំងអស់ហ្នឹងប៉ុន្តែឥឡូវនេះខ្ញុំចង់និយាយទៅលើមុខងារ AI មុនដែលខ្ញុំប្រើប្រាស់ជាប្រចាំថ្ងៃតែម្ដងក្នុងនាមខ្ញុំជាអ្នកផលិតវីដេអូគឺខ្ញុំប្រើប្រាស់ច្រើនមែនទែនទៅលើមុខងារ AI ដែលគេបានបញ្ចូលនៅក្នុង S25 Ultra នេះវាលើសពីអីដែលយើងឃើញមុខងារ AI ដែលគេបានដាក់នៅលើទូរស័ព្ទ smartphone មួយចំនួនណាហើយអាចនិយាយបានថាវាប្លែកជាងប្រភេទ AI ដែលគេបានដាក់បញ្ចូលនៅក្នុង Apple series ចុងក្រោយទៀតអានេះជាអីដែលខ្ញុំបានប្រើប្រាស់ជាក់ស្ដែងអញ្ចឹងសម្រាប់មុខងារ AI ទី1គឺទៅលើការលុបរូបភាពវាធ្វើបានល្អមែនតើខ្ញុំមិនបាច់ប្រៀបធៀបអីច្រើនទេទៅលើតែ S24 Ultra ហ្នឹងក៏បានដែរដោយសារតែអានេះវាជាប្រភេទ cloud based ទេអញ្ចឹងប្រហែលជាអាចនឹងតទៅមុខទៀតគេអាចនឹងតម្លាក់ version នេះឲ្យអានេះប្រើក៏ថាបានដែរបាទតែឥឡូវនេះគឺយើងអាចប្រើបានលើ S25 Ultra AI លុបរូបភាពហ្នឹងគឺល្អមែនតើបងប្អូនអញ្ចឹងពេលដែលយើងថតរូបភាពមកយើងជាប់ object ជាប់អីណាបើពីមុនយើងតែងតែប្រើនេះមកយើងលុបឲ្យទៅស្អាតអីចឹងទៅវាបាត់លុបភ្លាមវា generate background នេះនឹងមកឲ្យដូចស្អាតចឹងទៅប៉ុន្តែបើសិនជាយើងថតមកយើងផ្ទៃមុខរបស់យើងវាជាប់អីមួយដូចជាជាប់ដៃបាំងទូរស័ព្ទឬក៏បាំង object អីមួយពីមុខរបស់យើងណាគឺដែលវា generate មកវាអត់សូវស្អាតល្អទេបើសិនជាយើងប្រើប្រាស់ជាមួយនឹង S24 Ultra ការជំនាន់មុន version មុនណាហើយវាចេញមុខចេញអីបាយស្វ័យពេញនឹងអាហ្នឹងយើងប្រើប្រាស់ជាក់ស្ដែងហើយបើយើងតេស្តទៅលើ iPhone 16 Pro Max AI របស់គេហ្នឹងក៏វា generate មកចេញអញ្ចឹងដែរប៉ុន្តែសម្រាប់ S25 Ultra ម្ដងនេះដោយតោះនេះបានធ្លាប់បានឃើញវីដេអូអញ្ចឹងកាលពីមុនខ្ញុំបានចេញវីដេអូធីបខ្លីៗតាក់ទងជាមួយនឹងមុខងារនឹងដែរអញ្ចឹងឧទាហរណ៍ថាពេលយើងថតរូបភាពមកយើងជាប់ដៃនៅមុខរបស់យើងឬក៏ជាប់ទូរស័ព្ទឬក៏ជាប់ object អីក៏ដោយ
គឺវាអាច generate មកបានស្អាតមែនតើជាពិសេសទៅលើផ្ទៃមុខរបស់យើងបើសិនជាអីមានអីបាំងមាត់វា generate អាមាត់នឹងចេញឲ្យទៀតបើសិនមកយើងលុប object នឹងចេញហើយបើសិនជាមានអីបាំងភ្នែកក៏វាអាច generate អាភ្នែកនឹងចេញឲ្យទៀតហើយមានបងប្អូនមួយចំនួនគាត់ថាអានឹងមិនមែនមុខពិតផងហ្នឹង generate អត់ដូចអីផងហ្នឹងជាធម្មតាតែបងប្អូន AI generate hue អញ្ចឹងវាតែងតែវាធ្វើម៉េច generate មកឲ្យសមជាមួយនឹងអាផ្ទៃ frame មុខរបស់យើងឬក៏ object ដែលវាបានលុបទៅហ្នឹងចឹងអានេះក៏ជាចំណុចល្អមួយដែរវាមិនដូច 100% ទេប៉ុន្តែគាត់ថាយើងអាចទទួលយកបានវាអាចស្គាល់ទៅលើទម្រង់មុខស្គាល់ទៅលើអីហ្នឹងដែលជាចំណុចពិបាកនៅក្នុងការ generate ហ្នឹងប៉ុន្តែ M25 Ultra មួយនេះធ្វើបានហើយចំណុចមួយទៀតបងប្អូនតាក់ទងទៅជាមួយនឹងការថតវីដេអូហើយខ្ញុំគិតថាថតវីដេអូនេះបងប្អូនណាក៏ដូចគ្នាដែរគេតែតែជួបហើយតាក់ទងជាមួយនឹងសំឡេងអញ្ចឹងនៅពេលដែលយើងថតមកស្រាប់នៅកន្លែងហ្នឹងវាមានគេចាក់ក្រៅអូខេគេច្រៀងឬក៏សលេង noise សលេងអីពេញនឹងទៅសលេងខ្យល់សលេងអីច្រើនថតមកពិបាកនៅក្នុងការស្ដាប់មែនតើប៉ុន្តែអានេះអាចធ្វើបានខ្ញុំតេស្តប្រើជាមួយនឹង microphone Nisin microphone នេះក៏ស្រូបបានល្អដែរខ្ញុំអត់ប្រើប្រាស់ជាមួយនឹង microphone external ទេខ្ញុំប្រើ Nisin យកតែម្ដងប៉ុន្តែវាស្រូបសលេងមកបានល្អពេលដែលក្នុងកំឡុងកន្លែងខ្ញុំថតហ្នឹងមានគេចាក់ភ្លេងចាក់អីចឹងទៅមានសលេង noise សលេងសត្វយំសត្វអីអញ្ចឹងពេលដែលចូលមកវាមានមុខងារ audio eraser អញ្ចឹងពេលដែលចូលដល់នេះវាធ្វើការ detect យកតែម្ដងអញ្ចឹងបើសិនជានៅក្នុង play នៅក្នុង background របស់យើងនឹងមានសលេងអីខ្លះវានឹងបង្ហាញមកឲ្យយើងមុខងារមួយមកយើងចង់បិទអាមួយណាចង់បិទអាសលេង play ចោលចង់បិទអាសលេង noise ចោលសលេងខ្យល់សលេងអីគឺយើងអាចបិទបានអញ្ចឹងបន្ទាប់ពីបិទមកសលេងយើងគឺបានស្អាតមែនតើឮតែសំឡេង vocal zen របស់យើងទេវាប្រឹងធ្វើម៉េចគៀបឲ្យសលេងរបស់យើងនឹងគឺឮស្អាតអត់ឲ្យមានជាប់ជាមួយនឹង noise ជាប់ជាមួយនឹងសំឡេងខ្យល់សំឡេងអីទេប៉ុន្តែគាត់ថាសំឡេងដែលយកមកនោះវាមិនងុំខ្លាំងណាស់ណាទេប៉ុន្តែយើងអាចទទួលយកបានគឺយើងអាចប្រើប្រាស់សំឡេងនឹងជាដាក់វីដេអូឲ្យបាននឹងគឺជាចំណុចល្អមួយដែលខ្ញុំចូលចិត្តប្រើនៅលើ M25 Ultra នេះហើយខ្ញុំនឹងដាក់វីដេអូឲ្យអ្នកនាងស្ដាប់ផ្ទាល់តែម្ដងនៅនេះមុខងារថ្មីមួយនៅលើ M25 Ultra របស់នេះគឺអាចធ្វើឲ្យយើងផ្លាស់ប្ដូរសំឡេងពីញ៉ៃញ៉ៃរបស់ខ្ញុំបែបនេះដែលមានភ្លេង background ដែលមានសំឡេង noise ញ៉ៃញ៉ៃបែបនេះទៅជាសំឡេងស្អាតបែបនេះបានដោយមិនចាំបាច់យកវាទៅកែឬក៏ edit នៅក្នុងកម្មវិធីនៅក្នុង computer អីក៏បានដែរហើយក្រៅតែពីនេះមានមុខងារមួយទៀតគឺ AI summary video អញ្ចឹងចូលមកដល់មុខងារ AI នេះខ្ញុំគិតថាវាកាន់តែល្អពិសេសបន្ថែមទៀតដោយសារតែឥឡូវនេះ Samsung គឺបានចាប់ដៃជាមួយនឹង Google ស្អិតល្មុតមែនតើនៅក្នុងការដាក់បញ្ចូល AI ចូលទៅក្នុងទូរស័ព្ទ Galaxy ឬក៏ប្រភេទផ្សេងអញ្ចឹងណាគឺយើងឃើញមានច្រើនសម្រាប់ AI ប៉ុន្តែគាត់ថាមកដល់ជំនាន់នេះគឺកាន់តែល្អថែមមួយកម្រិតទៀតគេដាក់បញ្ចូលជាមួយនឹង Google Gemini ទៅក្នុងនោះយើងប្រើប្រាស់ដោយ free តែម្ដងវាមានច្រើន model ដែលយើងអាចប្រើប្រាស់បានដូចជាការ summary video អញ្ចឹងទៅអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំត្រូវការមើល video inspire ផ្សេងចេញពី video បរទេសអញ្ចឹងទៅខ្ញុំអាចប្រើប្រាស់មុខងារមួយនឹងឲ្យវា summary បានលឿនមិនចាំបាច់copy link ឬក៏ចូលទៅ website ណាមួយទេយើងគ្រាន់តែប្រើប្រាស់មុខងារ AI នៅក្នុងនោះទៅយើងគ្រាន់តែចុចអាប៊ូតុង power នេះជាប់មកបងប្អូនអញ្ចឹងគឺវានឹង load មុខងារ AI នឹងឲ្យយើងប្រើប្រាស់ហើយអញ្ចឹងឧទាហរណ៍ថាយើងចង់សង្ខេបវីដេអូមួយហ្នឹងគឺយើងគ្រាន់តែចុចទៅលើវាថា ask this video ទៅយើងបញ្ចូល prompt តិចតួចទៅថាយើងចង់ដឹងអីគេពីវីដេអូមួយហ្នឹងចង់ឲ្យវាសង្ខេបអីពីវីដេអូមួយហ្នឹងវីដេអូ2ម៉ោង3ម៉ោងក៏វាអាចសង្ខេបបានដែរបងប្អូនលឿនមែនតើអញ្ចឹងយើងចង់ឲ្យវាសង្ខេបចំណុចសំខាន់នេះខ្លះវាសង្ខេបឲ្យយើងបានលឿនអញ្ចឹងគឺខ្ញុំប្រើជាប្រចាំដែរនៅលើហ្នឹងវាអាច generate មកបានល្អមែនតើបងប្អូនហើយសម្រាប់ការមើលព័ត៌មានមើលអីក៏វាអាចធ្វើបានល្អដែរបងប្អូនហើយខែតែពីនេះសម្រាប់មុខងារ Google Gemini នៅលើហ្នឹងគឺវាធ្វើការងារបានច្រើនទៀតដូចជា circle to search អីក៏យើងអាចធ្វើបានដូចតែមុនដែរហើយមួយទៀតគឺទៅលើការ trip planning គឺយើងអាចរៀបចំកញ្ចប់ដំណើរកំសាន្តអីផ្សេងជាមួយមិត្តភ័ក្តិយើងឬក៏កំណើកំសាន្តណាមួយដែលយើងចង់ទៅខេត្តណាអញ្ចឹងណាយើងឲ្យវារៀបចំបានថាចេញពីទីតាំងនេះទៅទីតាំងនេះជាទីតាំងនេះទៅតាំងនេះរៀបចំទៅលើសេវាផ្សេងជា accommodation ឬក៏ book transportation អីផ្សេងគឺវាអាចធ្វើបាននៅនឹងអញ្ចឹងណាហើយវា total ទៅលើ budget ឲ្យយើងថាក្នុងមួយអាទិត្យហ្នឹងយើងត្រូវចំណាយក្នុងមួយថ្ងៃម៉ាត់នេះគឺវាអាច total នៅក្នុងនេះបានអញ្ចឹងគឺវាអាចជួយយើងបានច្រើនមែនទែនបងប្អូននេះគឺយើងអាចដាក់វាជា assistant បានហើយខែតែពីនេះក៏វាមានមុខងារ AI មួយទៀតដែលខ្ញុំស្រឡាញ់ដែរដូចជាការបំផ្លាញពីរូបគំនូររបស់យើងទៅជារូប digital ផ្ទាល់អាហ្នឹងនៅលើនេះឥឡូវគឺគេបានបន្ថែមមុខងារមួយដែលយើងអាចបញ្ចូល prompt បានពីមុនអត់មានទេយើងគ្រាន់តែគូទៅគូមិនចេញចឹងឯងប៉ុន្តែឥឡូវនេះគឺយើងអាចបញ្ចូល prompt ឧទាហរណ៍ថាខ្ញុំសេរូបអីមួយចុះរូបយន្តហោះរូបអីប៉ុន្តែខ្ញុំគួរអត់សូវដូចទេអញ្ចឹងខ្ញុំអាចមានមុខងារ prompt ហ្នឹងបញ្ចូលបន្ថែមទៅឲ្យវា generate ឲ្យយន្តហោះហ្នឹងមិនរូបរាងមិនអីមិន
បន្តមកទៀតវានឹងធ្វើដំណើរការទៅតាមហ្នឹងហើយអញ្ចឹងមុខងារមួយនេះគឺល្អមែនតើបងប្អូនដែលមាននៅលើ M25 Ultra នេះហើយសម្រាប់មុខងារ AI ខ្ញុំគិតថាប៉ុណ្ណឹងគឺជាមុខងារ AI ធំដែលខ្ញុំប្រើប្រាស់ហើយនឹងមានមុខងារ audio នឹងមានមុខងារ transcribe អីផ្សេងទៀត summary អី note អីផ្សេងទៀតប៉ុន្តែគាត់ថាមុខងារមួយហ្នឹងគឺវានៅតែស្ថិតនៅលើការសង្ខេបទៅលើការអីដដែលទេហ្នឹងបើសិនជាបងប្អូនប្រើប្រាស់ដូចជាការបកអីហ្នឹងគឺយើងអាចប្រើប្រាស់មុខងារហ្នឹងបានប៉ុន្តែគាត់ថានេះគឺជាអីដែលខ្ញុំប្រើប្រាស់ប្រចាំថ្ងៃមុខងារទាំងអស់ហ្នឹងវាអាចជួយខ្ញុំបានច្រើនហើយទៅលើកាមេរ៉ាវិញខែតែពីមុខងារ AI មុខងារអីសួរថាកាមេរ៉ានោះវាមិនដែរឥឡូវនេះដូចជាខ្ញុំបានតេស្តទៅលើមុខងារ Ultra Wide របស់វាដែលបំពាក់មកជាមួយនឹងកាមេរ៉ាទំហំ50 megapixel ម្ដងនេះបើធៀបទៅជាមួយនឹង M24 Ultra ជំនាន់មុនណាអានេះធ្វើបានល្អមែនទែននៅពេលយើងថតរូបភាពចេញពី lens 50 megapixel Ultra Wide នេះមកឥឡូវនេះវាអាចកាត់បន្ថយទៅលើទឹកនៅក្នុងរូបភាពរបស់យើងបានច្រើនមែនទែនមើលមកបានកាន់តែច្បាស់បានកាន់តែ clear ហើយបើសិនជាកន្លែងហ្នឹងអត់សូវមានពន្លឺទេក៏វាអាចជួយឲ្យមានពន្លឺច្បាស់ល្អដែរបងប្អូនអានេះគឺជាគុណភាពចេញពី Ultra Wide 50 megapixel ហើយខ្ញុំបានតេស្តជាមួយនឹង 1x 2x រហូតដល់ 10x ដែរម្ដងនេះក៏ធ្វើបានល្អដែររូបចេញមកគឺ clear ស្អាតល្អហើយ color គឺកាន់តែដិតហើយវាស្រស់បែបធម្មជាតិតែម្ដងជាពិសេសនៅពេលដែលយើងថត low light អីបងប្អូនខ្ញុំថតថ្ងៃលិចថ្ងៃអីថ្ងៃលិចប្រប្រាស់ទឹកហ្នឹងមើលមកស្អាតមែនតើដែលខ្ញុំដាក់រូបភាពឲ្យបងប្អូនមើលនៅនេះតែម្ដងហើយមួយទៀតទៅលើការថត macro នៅលើនេះឥឡូវក៏ធ្វើបានល្អដែរសម្រាប់ M25 Ultra នេះការថត macro គឺថតឲ្យកាន់តែជិតណាមើល object កាន់តែច្បាស់អញ្ចឹងខ្ញុំបានតេស្តជាមួយនឹងការថតទៅលើដំណក់ទឹកអីនៅលើស្លឹកឈើនៅលើអីនៅពេលដែលយើងខិតកាមេរ៉ាឲ្យកាន់តែជិតវាមានតួនាទីជួយ enhance រូបភាពមួយហ្នឹងឲ្យកាន់តែមើលមក pop up ចេញមកលើមើលមកកាន់តែច្បាស់ជាពិសេសអាតស័យតូចរួមតូចរបស់ស្លឹកឈើហ្នឹងក៏យើងអាចមើលបានឃើញច្បាស់ដែរនេះគឺជារូបភាពដែលខ្ញុំបានបង្ហាញអ្នកនាងនៅលើអេក្រង់ហ្នឹងបងប្អូនអាចមើលបានហើយសម្រាប់ការថតវីដេអូវិញអានេះគឺអាចនិយាយបានថាវាអាចជំនួសទៅលើកាមេរ៉ាធំបានដែរពេលខ្លះយើងមិនចង់ស្កេធ្ងន់ស្កេអីដាក់អីញ៉ៃអញ្ចឹងណាយើងអាចប្រើប្រាស់អានេះជំនួសបានដោយសារតែគុណភាពវាផលិតរូបភាពចេញមកផលិតវីដេអូចេញមកហ្នឹងគឺបានច្បាស់ស្អាតល្អមែនទែនមិនថាយើងថតនៅ low light ឬក៏ថតនៅកន្លែងដែលមានពន្លឺគ្រប់គ្រាន់គឺកាន់តែច្បាស់ទៀតប៉ុន្តែគាត់ថានេះទៅតាមស្ថានភាពនៃការប្រើប្រាស់របស់បងប្អូនអរគ្នាទេមិនមែនថាវាអាចជំនួសបាន 100% ទេហើយមួយទៀតនោះសំឡេងមកវាគឺស្រូបបានស្អាតល្អដូចខ្ញុំបានប្រាប់ពីខាងដើមអញ្ចឹងវាមានមុខងារមួយដែលអាចជួយទៅលើការកាត់សំឡេងឲ្យបានស្អាតអីអញ្ចឹងទៅអញ្ចឹងអានេះគឺជាចំណុចសំខាន់ដែលខ្ញុំបានប្រើប្រាស់នៅលើ S25 Ultra នេះទាំងមុខងារ AI ក៏ដូចជាប្រភេទកាមេរ៉ាទាំងការថតរូបទាំងការថតវីដេអូជាដើមបងប្អូនហើយការថតវីដេអូហ្នឹងឥឡូវក៏មានជាមួយនឹងមុខងារបន្ថែមមួយទៀតគឺមុខងារzoom ប៊ូតុងវាណាអញ្ចឹងគឺយើងគ្រាន់តែចុចលើសញ្ញាបូកនោះមកគឺវា smooth zoom មែនតើ zoom in zoom out មកគឺ smooth មែនតើវាដូចយើងអុសដៃជើងចុះឡើងចឡើងកញ្ឆក់ចុះកញ្ឆក់ឡើងទេហើយក៏គេបន្ថែមមកជាមួយនឹង lock ដែលយើងអាចថតជាប្រភេទ lock profile បានដែលប្រភេទវីដេអូដែលអត់មាន color អត់មានអីអញ្ចឹងណាវីដេអូស្លេកហ្នឹងគេហៅប្រភេទ lock profile អញ្ចឹងពេលយើងថតមកសម្រាប់បងប្អូនដែលចង់យកទៅដាក់ post production អីកែ color កែអីគឺយើងអាចថតជាមួយនឹងមុខងារមួយនឹងបានបងប្អូនហើយសម្រាប់ការលេងហ្គេមវិញ M25 Ultra នេះ performance របស់វាក៏ខ្លាំងមិនធម្មតាដែរបងប្អូននិយាយទៅគេប្រើប្រាស់ជាមួយនឹង chip Snapdragon 8 Elite ដែលម្ដងនេះគឺវាផ្ដោត focus ខ្លាំងទៅលើ performance យកតែម្ដងហើយក៏វាជួយ balance ក៏ដូចជាជួយសន្សំចៃទៅលើថាមពលនៅក្នុងការប្រើប្រាស់ដែរនៅក្នុងទូខ្លួនរបស់វាណាប៉ុន្តែសម្រាប់ការប្រើប្រាស់ជាក់ស្ដែងរបស់ខ្ញុំបានលេងតេស្តជាមួយនឹងហ្គេមធំច្រើនដែរហើយគាត់ថាហ្គេមខ្លះបើសិនជាយើងលេងដូចថាហ្គេម World War 2ចុះខ្ញុំលេងនៅក្នុងកម្រិត frame rate គឺកប់ទាំងអស់តែម្ដងហើយវាអាចរត់ជាមួយនឹងគេថា frame rate ហ្នឹងគឺបានថេរល្អមែនទែនអត់ធ្លាក់ frame rate ទេបងប្អូនគឺល្អដូចបើអញ្ចឹងតែគាត់ថាទៅលើកម្ដៅរបស់វាគឺវារៀងក្តៅដូចគ្នាអានេះបើសិនជាយើងចំណាយពេលលេងរៀងយូរម៉ោងហើយយើងលេងនៅក្នុងកម្រិត graphic កប់អាហ្នឹងគឺអាចឲ្យយើងមកក្តៅដៃដែរប៉ុន្តែគាត់ថាទៅលើហ្គេមផ្សេងៗដូចជា PUBG ដូចជា MOBA ឬក៏ហ្គេមមួយចំនួនទៀតដែលយើងអាសាលេងគឺយើងអាចលេងបាន C point នៅលើនេះអត់មានបញ្ហាអីទេហើយសម្រាប់ថ្មរបស់វាក៏កាន់បានយូរដែរជាមួយនឹង chip ថ្មីហ្នឹងបងប្អូន Snapdragon 8 Elite ហ្នឹងនិយាយទៅសម្រាប់ការប្រើប្រាស់ខ្ញុំតេស្តទៅលើ scenario ច្រើនដូចជាការលេងហ្គេមអញ្ចឹងទៅនៅក្នុង office ឬក៏នៅក្រៅ office កន្លែងដែលអត់មានម៉ាស៊ីនត្រជាក់ឬក៏ការថតវីដេអូបើចំពោះការថតវីដេអូវិញយើងដាក់ចោលហ្នឹងអានេះថតអត់ឲ្យលុតទេយើងអាចយកទៅថត podcast បានហើយបងប្អូនអាទូរស័ព្ទនេះណាវាអត់ធ្វើឲ្យទូរស័ព្ទហ្នឹងពេលដែលវាឡើងកម្ដៅទៅវាអត់ឲ្យលុតទេយើងអាចថតបាន1ម៉ោងជាងឬក៏2ម៉ោងអីមកចប់ podcast របស់យើងតែម្ដងអានេះគឺល្អមែនតើហើយទៅលើថ្មរបស់វាហ្នឹងគឺវាសំចៃបានច្រើនដូចខ្ញុំបានប្រាប់ដល់គ្នាអញ្ចឹងសម្រាប់ការតេស្តរបស់ខ្ញុំគឺមិនមែនតែតេស្តទៅតែម្ដុំទេគឺយើងអាចតេស្តទៅលើសកម្មភាពច្រើនការលេងហ្គេមខាងក្នុងខាងក្រៅ
ការថតយកទៅថត podcast យកទៅថត video vlog នៅខាងក្រៅហើយការអុសទៅលើ social media ផ្សេងៗគឺវាអាចកាន់បានយូរពេលខ្លះបើសិនជាយើងសម្រុកប្រើមួយថ្ងៃហ្នឹងប្រើការងារធ្ងន់ៗអស់តែម្ដងពេលយប់ចាំបញ្ចូលក៏បានដែរអត់មានបញ្ហាអីទេហើយទៅដល់អេក្រង់របស់វាម្ដងនេះគឺវាមាន game design រាងស្ដើងជាងមុនហើយវាមានជាមួយនឹង refresh rate 120Hz ដដែលវាជំភាក់ Dynamic AMOLED 2X ហើយសម្រាប់ការមើលវីដេអូគឺវាច្បាស់យកតែមែនតើហ្នឹងបងប្អូនព្រោះថាទូរស័ព្ទកម្រិតតម្លៃប៉ុណ្ណឹងហើយបើសិនជាមើលវីដេអូចេញមកស្លេកអីទៀតខ្ញុំមិនដឹងនិយាយថាម៉េចទេប៉ុន្តែគាត់ថាអារម្មណ៍ជាក់ស្ដែងរបស់ខ្ញុំនៅលើ M25 Ultra នេះគឺវាអាចបង្ហាញ color មកបានច្បាស់ហើយវា accurate ដែរបងប្អូនហើយសម្រាប់ One UI 7 ម្ដងនេះគឺមានការ update ច្រើនដែរដូចជាទៅលើ lock screen ដូចជាទៅលើគេហៅថាមុខវាមួយទៀតគេហៅថា now bar ហ្នឹងបើសិនជាទូរស័ព្ទផ្សេងមួយចំនួនគេព្យាយាមដាក់នៅខាងលើនេះណាបងប្អូន top notch របស់វាណានៅលើកាមេរ៉ាខាង selfie របស់វានេះប៉ុន្តែគាត់ថា Samsung គឺគេបានច្នៃវាដាក់នៅខាងក្រោមនេះវិញអញ្ចឹងនៅពេលដែលយើងថតសំឡេងឬក៏យើងបើកជាមួយនឹងចម្រៀងឬក៏បើកកម្មវិធីណាមួយដែលយើងត្រូវផ្ទុកវាឲ្យវាដើរអញ្ចឹងទៅគឺវា load មកខាងក្រោមនេះវាស្តៀងជាមួយនឹង Dynamic Island ដែរនៅលើទូរស័ព្ទ iPhone ណាប៉ុន្តែគាត់ថានេះគឺវានៅខាងក្រោមនេះវិញអញ្ចឹងនៅពេលយើងប្រើហើយគឺវា run នៅ background តែវា load នៅនេះយើងចុចទៅគឺវា pop up មកក្រៅហើយអញ្ចឹងអានេះគឺជាអីដែលគេបាន update នៅលើ One UI 7ហើយនៅមានមុខងារតូចៗមួយចំនួនទៀតនៅក្នុង setting ប៉ុន្តែគាត់ថាបើសិនមកខ្ញុំប្រាប់នៅក្នុងវីដេអូនេះទាំងអស់វាយូរតែគាត់ថានេះគឺខ្ញុំបង្ហាញយ៉ាងគ្នាតែអ្វីដែលសំខាន់អ្វីដែលខ្ញុំប្រើប្រាស់ជាក់ស្ដែងនៅ M25 Ultra នេះអញ្ចឹងសរុបមកសម្រាប់ M25 Ultra វាមានចំណុចល្អច្រើនទាំងមុខងារ AI ដែលអាចជួយការងាររបស់យើងបានច្រើនវាមិនមែនមុខងារ AI ធម្មតាទេដែលអានេះគឺជាមុខងារ AI ប្រភេទ flagship AI យកតែម្ដងហើយមួយទៀតហ្នឹងគឺទៅលើការថតរូបការថតវីដេអូក៏វាអាចទទួលបានគុណភាពល្អហើយទៅលើការសំចៃថ្មគឺវាអាចសំចៃបានយូរ performance របស់វាក៏ខ្លាំងដែរទៅលើនេះអញ្ចឹងណាហើយសម្រាប់រូបរាងរបស់វាបែបនេះក៏ជារូបរាងមួយដែលប្លែកងាយស្រួលនៅក្នុងការកាន់ងាយស្រួលនៅក្នុងការទុកដាក់ដែរអញ្ចឹងសម្រាប់បងប្អូននេះយល់មិនដែរចង់ឡើង series ទៅ M25 Ultra អាចទៅលាក់ comment មានអ្នកមួយនៅខាងក្រោមមកអូខេអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូមួយនេះជួបជាមួយស្មានមេរ៉ានៅវីដេអូក្រោយទៀតបាយបាយ